ប៉ូលីសបាញ់សម្លាប់សត្វជៀមឈ្មោលមួយក្បាលក្រោយហេតុការណ៍ស្លាប់ប្តីប្រពន្ធវ័យចំណាស់2នាក់អាជ្ញាធរនិងបណ្ដាញសារព័ត៌មានរបស់ Novaselong បានឲ្យដឹងថាជៀមឈ្មោលមួយក្បាលត្រូវបានប៉ូលីសសម្រេចចាត់បាញ់សម្លាប់ដោយសារតែសត្វជៀមនេះត្រូវបានគេចោទថាវាគឺជាមូលហេតុដែលបណ្ដាលឲ្យប្តីប្រពន្ធវ័យចំណាស់មួយគូបានបាត់បង់ជីវិតនៅឯកសិដ្ឋានចិញ្ចឹមសត្វមួយកន្លែងគួរឲ្យដឹងថាបុរសនិងស្ត្រីវ័យចំណាស់ពីរនាក់ដែលជាប្តីប្រពន្ធនឹងគ្នាត្រូវបានគេប្រទះឃើញស្លាប់នៅផ្ទះរបស់ខ្លួនស្ថិតនៅភូមិខាងលិចទីក្រុងកាលពីព្រឹកថ្ងៃទី18ខែមេសានៅក្នុងសេចក្តីថ្លែងការណ៍មួយរបស់ប៉ូលីសនូវែលសេឡង់បញ្ជាក់ថាសត្វជៀមដែលត្រូវបានបាញ់សម្លាប់នេះត្រូវបានគេប្រទះឃើញក្នុងកសិដ្ឋាននៃផ្ទះកើតហេតុតែម្ដងពេលដែលសមត្ថកិច្ចបានទទួលការរាយការណ៍ប៉ូលីសក៏បានបញ្ជាក់ថានៅមានជនរងគ្រោះដែលមិនបញ្ចេញអត្តសញ្ញាណម្នាក់ទៀតក៏ត្រូវបានគេរាយការណ៍ថារងរបួសពីការវាយប្រហារដោយជៀមឈ្មោលនោះដែរមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលប៉ូលីសទៅដល់កន្លែងកើតហេតុក៏ប្រឈមនឹងការប៉ះទង្គិចពីសត្វជៀមនោះដូចគ្នាទៅប៉ូលីសសម្រេចចិត្តបាញ់សម្លាប់ជៀមនោះនៅកន្លែងកើតហេតុតែម្ដងបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានឲ្យដឹងថាក្មួយប្រុសរបស់ប្តីប្រពន្ធវ័យចំណាស់រងគ្រោះទាំងពីរអ្នកនិយាយថាប្តីប្រពន្ធវ័យចំណាស់ទាំងពីរវ័យជាង80ឆ្នាំទៅហើយនឹងបានស្លាប់ក្រោយប៉ះទង្គិចពីការវាយប្រហារពីសត្វជៀមឈ្មោលនោះយ៉ាងណាមិញប៉ូលីសក៏បានបញ្ជាក់ផងដែរថាសាកសពប្តីប្រពន្ធទាំងពីរអ្នកកំពុងត្រូវបានស៊ើបអង្កេតស្វែងរកមូលហេតុនៃការស្លាប់ហើយលទ្ធផលក៏សល់វិច័យនឹងត្រូវបង្ហាញនាថ្ងៃសុខគួរបញ្ជាក់ថាប្រទេសនូវែលសេឡង់គឺជាប្រទេសដែនកោះដែលមានប្រជាជនប្រមាណជា5លាននាក់ប៉ុន្តែចំនួនសត្វជៀមនៅក្នុងប្រទេសនេះត្រូវគេប៉ាន់ស្មានថាមានប្រមាណជា25លានក្បាលឯណោះ Who strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Who strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា